បាទព្រៃមិត្តបានស្គាល់លោកវ្លាឌីមៀពូទីនរួចហើយលោកគឺជាមេដឹកនាំនៅក្នុងប្រទេសរុស្ស៊ីដែលកំពុងតែធ្វើសង្គ្រាមដោយមិនញញើតជាមួយនឹងអ៊ុយក្រែនតើបុគ្គលលក្ខណៈរបស់លោកវ្លាឌីមៀពូទីននេះគាត់ជាមនុស្សបែបណាហើយមានជីវិតនិងជីវភាពយ៉ាងណាយើងតាមដានទៅលើឆាកជីវិតផ្ទាល់ខ្លួនរបស់លោកវិញម្ដងវ៉ាហ្វា007ជាជំនឿវិទ្យាកសានដែលល្អបំផុតសម្រាប់លោកអ្នកវ៉ាហ្វា007ធំជាងគេល្អផ្ដាច់គេ ប្រិមិតបើយើងមើលទៅកាលពីសម័យដែលលោកបេធានីតបដីដូណាល់ត្រាំបានឡើងកាន់អំណាចមនុស្សច្រើនណាស់បានចាប់អារម្មណ៍ថាលោកដូណាល់ត្រាំគឺជាមហាសិទ្ធីមួយនៅក្នុងសហរដ្ឋអាមេរិកមើលទៅទំនងជាគាត់ជាអ្នកមានជាងគេនៅក្នុងចំណោមមេដឹកនាំកម្ពុលកម្ពុលប្រៀបធៀបជាមួយនឹងលោកស៊ីជីនពីងប្រៀបធៀបជាមួយនឹងលោកវ្លាឌីមៀពូទីនឬក៏មេដឹកនាំនៃបណ្ដាប្រទេសហាអំណាចដីទៀតនៅលើពិភពលោកប៉ុន្តែបើយើងមកមើលឲ្យច្បាស់អំពី ជីវភាពឬកទ្របសម្បត្តិរបស់ Vladimir Putin វិញអាចនឹងមានចំនួនច្រើនជាងលោក Donald Trump នេះរាប់សិបដងហើយបើប្រៀបទៅគាត់ជាមនុស្សទី2បន្ទាប់ពី Bill Gates តែប៉ុណ្ណោះគឺគាត់មានលុយដល់ទៅ70ពាន់លៀនដុល្លារគឺជិតស្មើនឹងលោក Bill Gates ឯណោះលោក Vladimir Putin ដែលជាប្រធានាធិបតីរុស្ស៊ីបានត្រូវគេចាត់ទុកថាគឺជាប្រធានាធិបតីដែលមានជាងគេបំផុតនៅលើពិភពលោកជាមួយនឹងទឹកប្រាក់ប្រមាណជាង70ពាន់លៀនដុល្លារសហរដ្ឋអាមេរិកចំនួនទឹកប្រាក់ នេះបើប្រៀបធៀបទៅនឹងមហាសេដ្ឋីដែលមានបំផុតនៅក្នុងโลกគឺខុសគ្នាតែជាង2000លានដុល្លារប៉ុណ្ណោះពីលោក Bill Gates ដែលបច្ចុប្បន្ននេះក្រុងតំណែងជាមហាសេដ្ឋីដែលមានទឹកប្រាក់ប្រមាណជា72កណ្ដោសញ្ញា7000លានរៀលឯណោះដូច្នេះខុសគ្នាជាមួយតែនឹងលោកពូទីនតែ2000លានដុល្លារតែប៉ុណ្ណោះមូលហេតុដែលនាំឲ្យប្រធាននាយកប្រដ័យរុស្ស៊ីមានទ្រព្យសម្បត្តិច្រើនកប់ពពកបែបនេះគឺដោយសារតែធុនធានអូស្មန်និងប្រេងដែលဖြាកចរានដែលនាំចេញទៅសហគមន៍អឺរ៉ុបឬក៏បណ្ដាប្រទេសនៅលើពិភពលោកនេះគឺជាការលើកឡើងអំពីទ្រព្យសម្បត្តិរបស់លោកនៅមុនពេលដែលសង្គ្រាម បានកើតឡើងរវាងរុស្ស៊ីនិងអ៊ុយក្រែននោះតែប៉ុណ្ណោះហើយអំណាចរបស់លោកពូទីនមិនមែនស្ថិតនៅលើទ្រព្យសម្បត្តិតែម្យ៉ាងនោះទេក្នុងនាមជាប្រមុខរដ្ឋ ទីមហាអំណាចសាពាវុឌ្ឍដែលមានគូប្រជែងជាមួយសហរដ្ឋអាមេរិកលោកក៏ត្រូវបានគេចាត់ទុកថាជាមនុស្សដែលមានអន្តពលម្នាក់នៅលើពិភពលោកផងដែរតាមការវាយតម្លាយរុស្ស៊ីមានក្បាលគ្រាប់នុយក្លេអ៊ែរប្រហែលជាង8400គ្រាប់ហើយតួលេខនេះគឺជាចំនួនច្រើនបំផុតនៅលើពិភពលោកហើយច្រើនជាងសហរដ្ឋអាមេរិកទៅទៀតមិនតែប៉ុណ្ណោះកងរົດក្រោះកងនាវាជាងទឹករុស្ស៊ីក៏ធំបំផុតផងដែរនៅលើពិភពលោកលោកវ្លាដេមៀពូទីនកាលទៅថ្ងៃទី7ខែតូឡា ឆ្នាំ1952នៅក្នុងទីក្រុងសាំងភើទប៊ឺកនៃប្រទេសរុស្ស៊ីដែលមានឪពុកឈ្មោះវ្លាឌីមៀសពីដូវនូវិចនិងម្តាយឈ្មោះម៉ារីយ៉ាអ៊ីវ៉ានូវិចបូទីណាម្តាយរបស់លោកគឺជាកម្មការិនីរោងចក្រហើយឪពុករបស់លោកវិញត្រូវបានគេកែតឲ្យធ្វើតបនៅក្នុងកងនយាជើងទឹកសហភាពសូវៀតនៅក្នុងឆ្នាំ1930 បងប្រុសរបស់លោកពីរនាក់បានកើតនៅពេលកណ្ដាលទស្សវត្សឆ្នាំ1930ប៉ុន្តែបងប្រុសទីមួយបានស្លាប់ក្រោយកើតបាន2ទៅ3ខែគណៈដែលបងប្រុសទីពីរបានស្លាប់ដោយសារโรคខាន់ស្លាក់គណៈពេលដែលមានការឡោមព័ទ្ធទីក្រុងសាំងភឺធើសប៊ឺកអតីតៈទីក្រុងលេនីនក្រាតក្នុងអំឡុងសង្គ្រាមលោកលើកទី2គ្មានកំណត់ត្រាណាបានបញ្ជាក់អំពីខ្សែស្រឡាយនៃត្រកូលពូទីននោះឡើយកราวអំពីជីតារបស់លោកឈ្មោះស្ពីរីដុន Ivanovic នៅក្នុងឆ្នាំ1960លោក Vladimir Putin បានចូលរៀននៅសាលាលេខ193ស្ថិតនៅទួលបុកនិងផ្ទះរបស់លោកតែម្ដងពេលរៀននៅថ្នាក់ទី6លោកបានចូលរៀនហាត់ក្បាច់គុនស ամ បូនិងយូដូលោក Putin បានបញ្ចប់សាលាฉបាប់នៅសកលវិទ្យាល័យ Leningrad នៅក្នុងឆ្នាំ1970ហើយនៅពេលនោះលោកបានសរសេរទស្សនៈស្តីអំពីច្បាប់អន្តរជាតិចំពោះទស្សនៈរបស់លោកដែលស្តីអំពីផ្នែកការយុទ្ធសាសធនធាននៅក្នុង បនក្រោមប្រធានបទការស្វែងរក ដំណោះស្រ ாய் ទីផ្សារបានប្រឆាំងទៅនឹងការលើកឡើងថាភាពជោគជ័យខាងសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីអាចទៅលើការបង្កើតជើងឯកធម្មពលថ្នាក់ជាតិការរៀនសូត្រនៅសកលវិទ្យាល័យលោកក៏ជាសមាជិកម្នាក់នៃគណៈបកកុម្មុនីសសហភាពសូវៀតហើយលោកនៅតែជាសមាជិកនៃគណៈបកនេះរហូតត្រូវបានគេរំលាយចោលលោក Vladimir Putin បានឡើងកាន់តំណែងជាប្រធានាធិបតីរុស្ស៊ីម្ដងទៀតកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2012រហូតមកដល់បច្ចុប្បន្ននេះមុនប្រលោកក្នុងឆាកនយោបាយ បៃលោកពូទីនបានបំរើជាមន្ត្រីនៅគណៈកម្មាធិការសន្តិសុខរដ្ឋដែលហៅកាត់ថាកាហ្ស៊ីបេប្រចាំការនៅអឡម៉ង់ក្នុងកើតអស់រយៈពេល6ឆ្នាំនៅពេលលោកពូទីនជានាយករដ្ឋមន្ត្រីក្រោមអំណាចរបស់លោកបូរីសជែលស៊ីននៅក្នុងនាមជាប្រធាននាយកប្តីរបស់ប្រទេសរុស្ស៊ីលោកពូទីននិងសភាសហព័ន្ធបានអនុម័តច្បាប់ស្រីអំពីការកាត់បន្ថយពន្ធទៅលើប្រាក់ចំណេញអចលនៈទ្រព្យនិងច្បាប់បញ្ញត្តិជាដើមលោកពូទីនគ្រប់គ្រងចំពោះឧស្សាហកម្មបច្ចេកវិទ្យាទំនើបក្នុងនោះ ទាំងទាំងបច្ចេកវិទ្យាឧស្សាហកម្មទំនើបនុយក្លេអ៊ែរនិងការពាជាតិផងដែរលោកពូទីនបានរៀបការជាមួយនឹងនាងលីយូតមីឡាស្ក្រេបណេវ៉ានៅក្នុងឆ្នាំ1982ដែលពេលនោះនាងគឺជានិស្សិតមិនទាន់បានបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យរតលេនីនក្រាដនៅឡើយនោះទេអ្នកទាំងពីរមានកូនស្រីពីរនាក់ឈ្មោះម៉ារីយ៉ាពូទីណាកើតនៅថ្ងៃទី28ខែមេសាឆ្នាំ1985និងកូនស្រីទី2ឈ្មោះយេកាទៅរីណាពូ បានកើតនៅថ្ងៃទី31ខែសីហាឆ្នាំ1986នៅទីទំនីលោកពូទីនចូលចិត្តបើកយន្តហោះចម្បាំងប្រណាំងរົດជន់និងបបាញ់សัตว์ជាដើម បាទនេះគឺជាជីវិតរបស់លោកប្លាដមៀពូទីនដែលមនុស្សគ្រប់គ្នាស្មានថាលោកមិនមែនជាមនុស្សមានជីវភាពទូធានទេការពិតมันដូច្នោះនោះទេគឺលោកគឺបើប្រៀបធៀបជាមួយនឹងមីដឹកនំផ្សេងៗនៅលើពិភពលោកគឺលោកមានខ្លាំងមែនតើមានទឹកប្រាក់ឬក៏ទ្រព្យសម្បត្តិរបស់លោកដល់ទៅ70ពាន់លានដុល្លារសហរដ្ឋអាមេរិកដែលនៅក្នុងសម័យកាលមួយនោះគឺលោក Bill Gates ហ្នឹងគាត់មានតែ 72កណ្ដោចសញ្ញា7000លៃពីមុនមកគឺលោក Bill Gates នេះគាត់គឺជាមហាស្ថាបិលលេខ1នៅលើពិភពលោកអញ្ចឹងដូចនេះការដែលមានការលើកឡើងបែបនេះគឺចង់បញ្ជាក់ថាមេដឹកនាំដែលមានជាងគេហ្នឹងគឺមិនមែនលោកត្រាំទេគឺលោកពូទីនហើយអញ្ចឹងហើយបាននិយាយលោកមិនជិះខ្វល់ខ្វាយចំពោះជីវភាពចំពោះទ្រព្យសម្បត្តិហើយម្យ៉ាងទៀតអ្វីដែលធ្វើឲ្យប្រទេសរុស្ស៊ីដែលមិនសូវជា មានការព្រួយបារម្ភជាពិសេសនៅក្នុងពេលដែលមានสงครามជាមួយនឹងអ៊ុយក្រែននៅក្នុងពេលបច្ចុប្បន្ននេះនៅពេលដែលពួកមហាអំណាចនៅលើពិភពលោកជាពិសេសសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានជំនួយចិត្តរាប់ អរពាន់លៀនដុល្លារសហរដ្ឋអាមេរិកទៅឲ្យអ៊ុយក្រែនទៅហើយហើយមេដឹកម្នាក់ក៏ប្រកាសខ្វះកតនិងអោះហើយជំនួយហើយបើទីទេគឺថាលម្បាក់នៅក្នុងការបន្តឲ្យទៅអ៊ុយក្រែននៅជាដើមអាឡម៉ង់ហ្នឹងក៏ដូច្នោះដែរគឺឲ្យចិត្តទៅរាប់សិបពាន់លៀនដុល្លារចំពោះអ៊ុយក្រែនប៉ុន្តែដៃလိုက်សម្រាប់ប្រទេសរុស្ស៊ីវិញគេមើលឃើញថាដូចជាมันមានការប្រកាសស្លន់ស្លោដូចជាពួកលោកខាងលិចដោយសារតែការខ្វះខាតទៅលើថាវិក ឬក៏ទៅលើសុភាវុឌ្ឍឬក៏ទៅលើផ្នែកផ្សេងផ្សេងនោះទេគឺថានៅដូចជាស្ងាត់ស្ងៀមហើយអ្វីដែលនៅតែបន្តវៃគឺវៃឥតឈប់ ហើយការបាញ់មីស៊ីលបាញ់កំជួយគឺនៅតែបន្តស្រោចទៅលើប្រទេសអ៊ុយក្រែនដោយមិនមានការអើពើចំពោះការខ្វះខាតទៅលើផ្នែកសពាវុធយោធាហើយក៏សេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីផងដែរពិតមែនហើយថារុស្ស៊ីឬក៏ប្រទេសកុម្មុយនីសមិនងាយនឹងបង្ហាញនៃចំណុចខ្សោយរបស់ខ្លួនទេបើទោះបីជាខ្លួននឹងខ្សោយយ៉ាងណាក៏ដោយប៉ុន្តែ ទោះបីជាបិទបាំងយ៉ាងណាក៏ដោយការពិតក៏នៅតែมันអាចបិទបាំងបានដែរព្រោះថាបើសិនជារុស្ស៊ីខ្សាយរុស្ស៊ីធ្លាក់ចុះនៅថវិកាមែនប៉ុន្តែថាវាយសង្គ្រាមប្រមាណជាងមួយឆ្នាំជិត2ឆ្នាំមកនេះគឺធ្វើឲ្យរុស្ស៊ីនឹងទន់ដៃឬក៏បន្ទយនៅការប្រាស្រ័យប្រាស្រ័យពលវុធនោះហើយប៉ុន្តែនៅតែបន្តវាយស្មើររហូតតាំងពីដើមដល់ចប់ហើយក៏มันបានស្រែកថាខ្លួនអស់លុយអស់ទ្រព ឬក៏ត្រូវបានធ្លាក់ចុះនៅសេដ្ឋកិច្ចក៏មិនបានប្រកាសឲ្យគេដឹងនោះដែរបើសិនជាយើងពិនិត្យមើលអំពីសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីគឺពឹងផ្អែកខ្លាំងទៅលើផ្នែកធនធានធម្មជាតិដែលមានអ៊ូស្មាន់ដូចជាប្រេងហើយនិងបញ្ហាស្បៀងផ្សេងផ្សេងទីពិសេសគឺប្រទេសរុស្ស៊ីមានការលក់នៅលោហៈធាតមាសគឺស្ទើរតែជាប់លេខ1នៅលើពិភពលោកចឹងហើយបានន័យថាប្រទេសរុស្ស៊ីនេះ គឺมันខ្វះនៅក្នុងការចំណាយលុយកាក់ឲ្យសំបីតាមេដឹកនាំខ្លួនឯងនេះមានលុយដល់ទៅ70,000ដុល្លារទៅទៀតយើងមើលទៅនៅក្នុងលើពិភពលោកនេះមានប្រទេសណាដែលធំជាងប្រទេសរុស្ស៊ីទេគឺជាប្រទេសមួយដែល លើពិភពលោកស្ទើរតែមួយជាងពិភពលោកហើយយើងមើលនៅលើពិភពលោកនេះគ្មានប្រទេសណាដែលធំជាងប្រទេសរុស្ស៊ីទេមានទឹកដីធំទូលាយហើយក៏គេកត់ថាមានធនធានធម្មជាតិសម្បត្តិធម្មជាតិក៏បន្តិចនោះដែរចឹងហើយដំណងជាគេมันមានការប្រួយបរំពេកទេចំពោះសេដ្ឋកិច្ចរបស់ប្រទេសរុស្ស៊ីអ្វីដែលមានការប្រួយគ្រាន់តែថាការរអាក់រអួលទៅលើការយកទ្រព្យសម្បត្តិនិងផលិតចេញជាបច្ចេកវិទ្យាឬក៏ផ្សេងផ្សេងផ្សេងដើម្បីលក់ទៅក្រៅប្រទេស តែប៉ុណ្ណោះបាទនេះក្រន្តែជាការលើកឡើងអំពីទក្ខណៈរបស់លោកផ្លាដិបេពូទីន